ខ្ញុំបាទហងសិទ្ធិណិតរួមនឹងកញ្ញាវេស្រុកបាទយើងខ្ញុំទាំងពីរនេះបានរួមគ្នាសម្ដែងនៅចម្រៀងមួយបទក្រោមចំណងជើងថាចំការសម្រោបាទតើបានស្ថិតថតនៅភូមិបឹងកុកស្រុកមកលខេត្តបាត់ដំបងสามรา